បាទសួស្តីអ្នកនរគ្នាបាទវីដេអូនេះខ្ញុំធ្វើបង្ហាញអំពីរបៀបកាត់ដាច់វីដេអូកុំឲ្យជាប់ copyright បាទដែលយើងយកវីដេអូគេយកមកកែដើម្បីបង្ហោះនៅក្នុង Facebook page ក៏ដូចជា channel YouTube បាទតាមកម្មវិធីភាពខាន់បាទអញ្ចឹងយើងចូលទៅទាំងអស់គ្នាបាទអញ្ចឹងខ្ញុំចូលទៅ import វីដេអូមួយដែលខ្ញុំយកពី channel របស់គេមកបាទដើម្បីយកមកកាត់ដាច់បាទហើយមានរូបវីដេអូឯកសារសត្វបាទគឺសត្វងោកបាទនេះបាទអញ្ចឹងមុននឹងចូលទៅកាត់ដាច់វីដេអូកាយកាត់ដាច់ហ្នឹងខ្ញុំសូមបង្ហាញ tool មួយចំនួនដើម្បីឲ្យបងប្អូនបានដឹងបាទបងប្អូនខ្លះគាត់កាត់មែនប៉ុន្តែគាត់មិនសូវបានដឹងពី tool ប្រើប្រាស់ក្នុង CapCut ទេបាទអញ្ចឹងខ្ញុំចូលកន្លែងនេះបាទខាងស្ដាំចូល modify បាទកន្លែងនេះខ្ញុំដាក់ឈ្មោះវីដេអូរបស់ខ្ញុំមកដាក់ថា Peacock បាទងោកតមកកន្លែងនេះបាទខ្ញុំយក 16.9 បាទប្រហែលខ្ញុំជួបបាទថ្ងៃនេះយកដដែលនៅរក្សាដដែលបើថ្ងៃនេះ30បាទបងប្អូនអាចយកត្រឹម25ក៏បាន29ក៏បានតែយក30ចុះបាទថ្ងៃនេះបងប្អូនអាចជ្រើសរើសយកត្រឹម20 ឬក៏2100ក៏បានដែរប៉ុន្តែខ្ញុំយកតាមការ default អូខេចុះតោះមកខ្ញុំ save បាទតោះមកខ្ញុំយកទីវីដេអូដាក់ក្នុងframe បាទបាទចាំតិចបងប្អូនបាទអញ្ចឹងខ្ញុំត្រូវទាញវាពេញបាទអញ្ចឹងបងប្អូនមើលខាងនេះខ្ញុំចូលកន្លែង scale ខ្ញុំទាញបាទទាញឥឡូវខ្ញុំ play បន្តិចនេះបាទយើងទាញវាពេញក្នុង frame នោះបាទបន្តិចបាទវីដេអូនេះគឺខ្ញុំយកពី channel YouTube មកបាទខ្ញុំ play តិចបាទបាទហើយអញ្ចឹងដើម្បីកាត់ផ្ដាច់វីដេអូហ្នឹងយើងមាន2តាម adjustment មាន2ខាងនេះមួយហើយនៅខាងនេះមួយបាទប៉ុន្តែ adjustment ខាងនេះគឺវាមាន layer ទេបាទយើងកាត់ពណ៌វីដេអូលើនឹងស្រាប់បាទវីដេអូលើនឹងបាទប៉ុន្តែបើសិនជាវីដេអូយើងកាត់ជាកង់ឧទាហរណ៍ថាខ្ញុំកាត់វីដេអូនេះជាកង់ឡើងនេះបាទជាកង់ឡើងនេះអញ្ចឹងខ្ញុំកែ adjustment ឡើងនេះបាទនៅខាងនេះ adjustment ខាងនេះបងប្អូនជាស្រ័យកុំព្យូទ័រខ្ញុំរៀងយឺតបាទចាស់យឺតដល់លឿនបាទអញ្ចឹងវាកែបានដែរយើងចុចឡើងនេះវាកែទៅស្រេចឡើងហ្នឹងទេខាងនេះអត់ទេបើយើងកែហ្នឹងបានខាងនេះទេបាទអញ្ចឹងបងប្អូនកុំយក adjustment ខាងហ្នឹងបាទខ្ញុំrecommendឲ្យបងប្អូនប្រើ adjustment ខាងនេះបាទខាងនេះមាន layer បាទអញ្ចឹងតើយើងកាត់ដាច់ក្នុងក្រោយបាទក៏នៅអាចកែបានដែរបាទអញ្ចឹងខ្ញុំកាត់ដាច់តំណឹងខ្ញុំទាញនេះខ្ញុំដាក់ខាងនេះវិញបាទវីដេអូគេខ្ញុំត្រឡប់វាចោលបាទអញ្ចឹងខ្ញុំយក adjustment ដែលខ្ញុំប្រើបាទអញ្ចឹងខ្ញុំទាញចូលក្នុង frame នេះបាទអញ្ចឹងខ្ញុំទាញវាបាទទាញវាផុតមកឲ្យដល់ត្រង់បាទអញ្ចឹងយើងអាចកែបានតោះខាងនេះដាច់ក៏វាអាចកែបានដែរបាទអញ្ចឹងបងប្អូនមាន2បាទអញ្ចឹងយើងយកខាងនេះទៅបាទស្នុកយើងស្រេបាទអញ្ចឹងខ្ញុំស្រេវីដេអូបន្តិចសារនៅខាងលើនេះវាជាប់បាទដោយសារខ្ញុំ record ទេបាទបាញ់បត់លេងបន្តិច play មក
បាទអូខេអញ្ចឹងខ្ញុំបើកសលេងវិញបាទវីដេអូនេះរៀងវែងទៀតបងប្អូនបាទអញ្ចឹងយើងចាប់ដើមកែយើង select ទៅលើ layer adjustment ហ្នឹងយើងចាប់ដើមមើលខាងនេះបងប្អូនបាទខាងនេះមាន3មាន basic HSL ហើយនិង curve បាទយើង basic មុនអញ្ចឹងយើងមើលបាទយើងកែទៅបាទនេះ adjustment នេះបាទអញ្ចឹងបងប្អូនកែមកស្អាតទៅបាទតាមភ្នែកសមរបស់បងប្អូននេះ monitor របស់ខ្ញុំវាយើងចាស់អញ្ចឹងនេះព្រើបន្តិចដែរបាទអញ្ចឹងខ្ញុំកែអានេះដោយសារពណ៌លឿងដាក់ខាងលឿងចុះឬដាក់ខាងនេះក៏បានដែរបាទអញ្ចឹងខ្ញុំដាក់ខាងនេះចុះបាទលឿងបៃតងបាទអញ្ចឹងទៅយើងលឿនតិចឯងបាទអញ្ចឹងខ្ញុំកែមកផ្ដាច់ហើយយកវីដេអូក៏បង្ហោះក្នុង channel YouTube របស់ខ្ញុំដែរបាទបាទអញ្ចឹងកែកំហុសពេកអញ្ចឹងនេះបាទដាក់ exposure ទៅលើវិញតិចបាទថ្ងៃឡាយបាទដាក់ឲ្យពេលទៅចុះបាទ shadow ខ្ញុំរួចនឹងទីចុះឡើងទៅខាងស្ដាំពេកអាចបែកបាទទាញចុះមកវិញទាញនេះវាបែកបាទអញ្ចឹងទាញទៅតាមនៃបងប្អូនបាទទៅលេខទៅក៏ឡើងលើក៏បានវីដេអូខ្លះយើងទាញខាងនេះវីដេអូខ្លះទាញខាងនេះបាទតាមពណ៌របស់វាបាទទាញ effect យើងភ្លើងទីចុះនេះ effect modify ទីចុះបាទទីប៉ុណ្ណេះ fade នេះគឺបាទ fade វាពណ៌ចាក់ដែរចាក់ពណ៌ព្រាព្រាបាទចឹងតែនេះខ្ញុំទាញវាតិចចុះអានេះមកដាក់ណាដាក់តិចចុះបាទយើងយកមកគេមកប្រើកាយវាបានច្រើនតិចបាទតមកយើងចូល curve មុនបាទចឹងយើងទាញទៅបងប្អូនអាចទាញដំណើរបានចេះចេះបាទដាក់ភ្លឺចុះតមកខាងនេះបាទយើងអាចជ្រើសរើសពណ៌បានតែមួយណាក៏បានតែខ្ញុំដាក់ពណ៌របស់វាចុះពណ៌ default វាទៅបាទជាងទាញឡើងចេះទាញចេះនេះទាញឡើងចឹងវាតែមួយទៀតទេបាទខ្ញុំបិទលេងតិចបាទចឹងវីដេអូហ្នឹងអាចដាច់ទេបាទបងប្អូនបាទចឹងមើលវាសពគ្រប់បាទចឹងពណ៌អាចទទួលយកបានហើយបាទមើលទៅស្អាតដដែលបាទកន្លែងនេះយើងមានច្រើនបាទប៉ុន្តែវីដេអូនេះខ្ញុំមិនមានដាក់អីទេអញ្ចឹងយើងអាចដាក់កន្លែងតំណនេះបាទជា transition ក៏បានបាទប៉ុន្តែខ្ញុំមិនបាច់ដាក់ទេបាទទាញចឹងពេញថាអាចទទួលយកបានហើយបាទតើតោងនឹងសំឡេងបងប្អូនបាទសំឡេងបើយើងអត់បិទវាទេយើងបរោះទាំងចឹងគឺជាប់ copyright ដដែលទេបាទប៉ុន្តែខ្ញុំចង់យកសំឡេងហ្នឹងយកមកប្រើវិញក្នុងវីដេអូមួយហ្នឹងខ្ញុំមិនទាន់បិទទេបាទអញ្ចឹងត្រូវការកែ2ដងបាទអញ្ចឹងដើម្បីយកសំឡេងហ្នឹងយកមកដាក់ក្នុងវីដេអូនឹងបានខ្ញុំត្រូវតែ export ទាំងសំឡេងទៅហើយយកវីដេអូហ្នឹងទៅដាក់ក្នុង clip champ បាទ clip champ ហ្នឹងគឺការបំលែងពីសំឡេងនិយាយទៅជាតួអក្សរប៉ុន្តែខ្ញុំមិនដាក់ជាតួអក្សរទេខ្ញុំយកតែសាច់ភ្លេងមកវិញទេដើម្បីដាក់ក្នុងវីដេអូនឹងវិញបាទអញ្ចឹងយើងចូលទៅ clip champ ទាំងអស់គ្នាបាទអ្នកនរគ្នាចូលមកដល់ Google Chrome ហ្នឹងទៅវាយពាក្យ clip champ បាទនេះ clip champ enter បាទកម្មវិធី clip champ នេះគឺជាកម្មវិធីបំលែងពីសំឡេងទៅជាអត្ថបទអក្សរឬក៏យើងទាញយកតែសាច់ភ្លេងក៏បានដែរពីក្នុងវីដេអូបាទអញ្ចឹងខ្ញុំយក create ទៅវីដេអូបាទ
anh xungបញ្ជាក់ថាកម្មវិធី KitChain គឺ sign in ជាមួយនឹង email ដែលបង្កើតចេញពី Microsoft Outlook បាទអញ្ចឹងយើងបន្តយក continue with Microsoft បាទគឺ Microsoft Outlook បាទពីវាបាទនេះគឺ email Microsoft Outlook ដែលខ្ញុំបង្កើតបាទដាក់ឈ្មោះបរទេសបាទអញ្ចឹងយើងចុចទៅវាទៅបាទមកហើយបងប្អូនបាទនេះគឺវីដេអូមុនខ្ញុំទាញយកសាច់ភ្លេងមកប្រើបាទអញ្ចឹងខ្ញុំលុបវាចោលហ្នឹងបើវាជាន់ច្រើនពេកបាទអញ្ចឹងយើងជ្រើសយកឡើងនេះគឺ create new video បាទចុចលើសញ្ញាបូកហ្នឹងកំពុងតែដំណើរការបងប្អូនបាទបន្តមកយើងជ្រើសយក import media ចុចលើវានេះវីដេអូដែលខ្ញុំកាត់មុនហ្នឹងបាទអញ្ចឹងចុចលើវាដាក់ open បាទនេះបានមកបងប្អូនអញ្ចឹងខ្ញុំទាញវាចូលក្នុង key frame នេះបាទអញ្ចឹងចុចញ៉ាំបូកវាចូលមកបាទអញ្ចឹងទាញនេះបងប្អូនវីដេអូខ្ញុំកាត់មុនហ្នឹងបាទក្នុងកម្មវិធីខាត់អត់ប្រើអត់ទាន់បិទសំឡេងបាទអញ្ចឹងក្នុងនេះមានពីរបាទ caption នេះគឺជាការបំលែងពីសំឡេងទៅជាអត្ថបទអក្សរបាទទៅជាតួអក្សរវាខាងក្រោមនេះគឺយើងទាញយកតែសាច់ភ្លេងមកប្រើទេបាទអញ្ចឹងខ្ញុំចុចលើអូឈូនោះបាទតមកយើងយក detect audio បាទបាទអញ្ចឹងaudio ខ្ញុំបាន download រួចហើយបាទអញ្ចឹងដូច្នេះយើងចូលទៅកម្មវិធី CapCut វិញបាទដើម្បីចូលសម្លេងដែលខ្ញុំទាញបានមិញបាទឥឡូវខ្ញុំចាប់ដើម import វីដេអូចូលបាទវីដេអូដែលកាត់តមុនហ្នឹងបាទនេះវីដេអូនេះបាទបាទទាញវាចូល iframe បាទបិទនេះចាំតិចបាទជាមួយខ្ញុំ play បងប្អូនបាទសម្លេងវាណាឥឡូវខ្ញុំចាប់ដើមបិទសម្លេងដូចទេអញ្ចឹងខ្ញុំទៅ import សាច់ភ្លេងបញ្ចូលដែលខ្ញុំទាញចេញពីកម្មវិធី KitChain បាទក្នុង file download បាទបងប្អូននេះបាទមក open អញ្ចឹងលាបចូលមកបាទគឺប៉ុនគ្នាបាទនេះបងប្អូននេះអញ្ចឹងយើង play មកអញ្ចឹងវីដេអូនេះយើងអាចបង្ហោះបានហើយបាទក្នុង channel បាទ channel YouTube ឬក៏ page Facebook បាទនេះចាប់ដើម export បញ្ចេញទៅជួយ export បាទបាទ export នេះខ្ញុំអាចសរសេរឈ្មោះក៏បានដែរបាទអាចសរសេរឈ្មោះដោយសារមុននេះបន្តិចខ្ញុំអត់បានចូល modify វាបាទចូល modify វីដេអូមុនបាទអញ្ចឹងខ្ញុំដាក់បាទ the most
beautiful ពីខុសបាទអញ្ចឹងថ្ងៃនេះវីដេអូយើង18គុណបាទ18គុណបាទ YouTube បាទអញ្ចឹងនេះដំណើរមកអំ before នេះសិនជាបងប្អូនអាចជ្រើសបានអាចយកត្រឹម25ឬក៏30បាទអាចជ្រើសយកបានបាទហើយហ្នឹងហើយចុចបន្ត export ទៅបាទអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់ត្រឹមនេះបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗទៀត